សួស្តីបងប្អូនបាទណាជួបជាមួយអូនបូរិនទេហើយបាទមកបើកចាញ់អិចមកមុនយកទៅកាប់ដីឈប់បូរិនចាំចាញ់អិចមកសិនអូនទៅមុនមកនេះមកមកទឹមទឹមគ្នាមកបូរិនមកមុនណាអីពីគ្រឿងហ្នឹងឯចាំពេញទាំងអស់ចាំទៅទាំងអស់មកគាត់បាក់មួយអត់ទេអូបាក់មួយអញ្ចឹងយកទៅចាក់មួយសិនណាbằng ấy ổn từ lâu đốn cho đa lấy xia vậy đọc chia vậy vậy cái lâu đóng chia vậy dừng ở bữa lên chạy chạy nâu tiên đây bye bye, bye.